នៅចុងខ្សែហ្នឹងគឺភ្ជាប់ទៅនឹងដុំតូចមួយដែលមានម៉ាស់ M ហ្នឹងគឺ10គីឡូក្រាមរអិលដោយសេរីលើប្លង់តេមានន័យថាបើវារអិលបែបដោយសេរីអញ្ចឹងគឺមានន័យថាវាមិនកកកកទេបាទហើយប្លង់តេនៃមុំហ្នឹងគឺ30ដឺក្រេបាទហើយកម្លាំងដែលគេទាញនេះគឺគេទាញរកទី1នេះគឺដោយកម្លាំង F ស្មើនឹង80ញូតុនបាទអញ្ចឹងយើងមកស្រង់បំរាប់ចេញបំរាប់ទី1កម្លាំងគេឲ្យ80គឺគេទាញទាញអីបងអូនគឺគេទាញរកទី1ពេអងហើយម៉ាស់គឺ10គីឡូក្រាមហើយមុំតេតាហ្នឹងគឺ30ដឺក្រេគឺមុំប្លង់តេអញ្ចឹងយើងមកសិក្សានៅលើរកទាំងអស់គ្នានៅពេលដែលគេប្រើកម្លាំងទាញកម្លាំង F ស្មើនឹង80ញូតុនទាញមកខាងស្ដាំទាញរកទី1ពេអងហ្នឹងអញ្ចឹងតំណែងខ្សែនៅកន្លែងនេះហើយតំណែងខ្សែនៅកន្លែងនេះគឺស្មើគ្នាដោយសារអីគឺដោយសាររកមិនគិតកកិតអញ្ចឹងតំណែងខ្សែសងខាងរកគឺស្មើស្មើគ្នាអញ្ចឹងតំណែងខ្សែកន្លែងហ្នឹងគឺ F លើ F លើ2បាទ F លើ2ហើយឥឡូវនេះក៏ F លើ2ដែរណា F លើ2ដូចគ្នាប៉ុន្តែយើងមើលទៀតអាអារកនេះគឺសំទុះខ្សែហ្នឹងគឺ F លើ2ហើយណា F លើ2អញ្ចឹងវាទៅទៅចែកឲ្យតំណែងខ្សែកន្លែងនេះស្មើគ្នាទៀតបាទស្មើគ្នាអញ្ចឹងវាយក F លើ2ហើយចែកគ្នាទៀតវាទៅជា F លើលើ4បាទ F លើ4ហើយមកដល់កន្លែងនេះគឺ F លើ4ហើយបាទអញ្ចឹងលោកគ្រូបដូរពណ៌បន្តិចអញ្ចឹងអានេះកន្លែងនេះ F លើ4ហើយណាបាទ F លើ4យកទៅចែកឲ្យកន្លែងនេះស្មើគ្នាទៀតតំណែងខ្សែសងខាងរកគឺស្មើគ្នាទៀតអញ្ចឹងលើ4ហើយចែកជា2ទៀតវា F លើ F លើ8បាទអញ្ចឹងអានេះ F លើ8ទៀតនេះបាទអានេះ F លើ8 F លើ8យើងយកទៅចែកជាមួយនឹងតំណែងខ្សែនេះឲ្យស្មើគ្នាទៀតបាទស្មើមួយនេះទៀត F លើ8ហើយចែកនឹង2ទៀតទៅជា F លើ16បាទអញ្ចឹងតំណែងខ្សែឡើយនេះគឺ F លើ16ព្រោះរកមិនគិតកកាត់តំណែងខ្សែគឺស្មើគ្នាហើយដល់កន្លែងនេះខ្សែតែមួយណាបងមើលខ្សែតែមួយគឺតំណែងខ្សែដូចគ្នាអញ្ចឹងអានេះគឺ F លើ F លើ16ដែរបាទ F លើ16អញ្ចឹងតំណែងខ្សែឡើយហ្នឹងគឺ T របស់យើងយើងតាំងដោយ T ស្មើនឹង F លើ16បាទហើយអាកន្លែងនេះគឺអឺអឺស្មើនឹងអីបងឡើយហ្នឹងគឺតាមអដេករបស់យើងគឺ mg គុណជាមួយនឹង sin នៃមុំតេតេតាបាទកម្លាំងតាមទិសដេកហ្នឹងហើយអញ្ចឹងយើងមកដោះស្រាយទាំងអស់គ្នាយើងថានិយាយចំពោះរកបាទចំពោះចំពោះរកយ៉ាងម៉េចបងបាទចំពោះរកពោះរកគឺតំណែងខ្សែដែលយើងរកឃើញបាញ់មិញគឺ T របស់យើងបាទ T របស់យើងស្មើជាមួយនឹង F លើ16នោះណាដោយ F របស់យើងគឺកម្លាំងទាញគឺ80ញូតុនយើងចែកជាមួយនឹង16ស្មើនឹង5ញូតុនអញ្ចឹងតំណែងខ្សែយើងឆ្លើយមកដូចនេះដូចនេះតំណែងខ្សែ T ស្មើនឹង5ញូប៉ុន្តែយើងរកតំណែងខ្សែដើម្បីមកដោះស្រាយវាកន្លែងនេះចាំមើលណាបាទយើងថាអាហ្នឹងយើងនិយាយចំពោះរកយើងនៅនិយាយចំពោះអីម្ដងចំពោះប្លង់តេម្ដងបាទចំពោះប្លង់តេប្លង់តេយ៉ាងម៉េចបងបាទចំពោះប្លង់តេគឺវាមានកម្លាំង2បាទអញ្ចឹងទី1គឺយើងត្រូវប្រើច្បាប់ទី2ញូតុនណាបាទតាមច្បាប់ទី2ញូតុនទី2ញូតុនគឺផលបូកបាប់ទី2យើងគឺផលបូកអីផលបូកកម្លាំងគឺសិច្មា F ស្មើជាមួយនឹងម៉ាស់គុណជាមួយនឹងសំសន្ទុះបាទម៉ាស់គុណជាមួយនឹងសំសន្ទុះដល់យើងឃើញថាផលបូករបស់យើងទី1គឺមានមានអីមានតេបាទតេបូកជាមួយនឹងនេះបូកជាមួយនឹងកម្លាំងតាមទិសដេករបស់យើងគឺអីបងគឺ M J sin អី sin នៃមុំតេតាហើយស្មើជាមួយនឹងម៉ាស់គុណជាមួយនឹងសន្ទុះតែយើងយកទិសដៅតាមតេជាទិសដៅវិជ្ជមានណាអញ្ចឹងយើងយកអានេះអ្នកដកអញ្ចឹងតេដកឲ្យ mj sin នៃមុំតេតាស្មើជាមួយនឹង m អាហើយយើងរកសន្ទុះព្រោះលំហាត់យើងគេឲ្យរកសន្ទុះអញ្ចឹងនាំឲ្យសន្ទុះនាំឲ្យ a ស្មើអីនាំឲ្យ a ស្មើឲ្យតេដក mj sin នៃមុំតេតាលើអីលើ m អដែលយើងជួសចូលអីបងអូនជួសចូលតេយើងយើងរកឃើញ5ដក m យើងគឺឃើញ10 z យើងយក10 sin យើង sin នៃមុំ30គឺ1លើ1លើ2ហើយចែកជាមួយនឹង10ប្រមាសយើងយក10ណា10គីឡូក្រាមអញ្ចឹងអានេះយើងសម្រួលមួយបានណាបាទ10នេះយើងចែកមួយ2នៅសល់5ណា5យើងគុណជាមួយនឹង10 5នេះគុណជាមួយនឹង10ស្មើនឹង50 50ដក5នៅសល់45 45លើ10បាទតែចម្លើយចេញដកបាទអញ្ចឹងអានេះយើងចែកមកឃើញដក4.5ម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងដូចនេះបាទដូចនេះដូចនេះសំទុះ A ស្មើនឹងដក4.5ម៉ែត្រក្នុង1វិនាទីការ៉េហើយសួរថាម៉េចសំទុះយើងវាដកអញ្ចឹងដកហ្នឹងមានន័យថា